ពាក់ព័ន្ធជាមួយនឹងការប្រកួតយូរ៉ូ2024កីឡាករខ្សែប្រយុទ្ធជម្រើសជាតិបារាំងអេមបាប៉េនឹងខកខានការប្រកួតសេសសល់នៅក្នុងពូលឌីដោយសារតែបញ្ហារបួសច្រមុះកីឡាករប្រធានក្រុមជម្រើសជាតិមុនកុកបារាំងខលីនអេមបាប៉េទំនងជាអវត្តមានសម្រាប់ការប្រកួតដែលនៅសេសសល់ស្ថិតនៅក្នុងពូលឌីនៃព្រឹត្តិការណ៍បាល់ទាត់ពានរង្វាន់អឺរ៉ុបយូរ៉ូ2024នៅអាឡឺម៉ង់បន្ទាប់ពីរងរបួសច្រមុះធ្ងន់ធ្ងរប្រភព Channel Telegram របស់យូរ៉ូ2024បានបញ្ជាក់ថាខ្សែប្រយុទ្ធវ័យ25ឆ្នាំខាងលើនេះនឹងអវត្តមានពេលក្រុមជម្រើសជាតិបារាំងប្រកួតទល់នឹងក្រុមហូឡង់នៅថ្ងៃទី22ខែមិថុនានិងនៅ3ថ្ងៃបន្ទាប់ជួបក្រុមប៉ូឡូញនៃការប្រកួតបិទវគ្គសន្សំពិន្ទុប្រចាំពូលឌីតែម្ដងក៏ប៉ុន្តែអាចចូលលេងវិញបាននៅក្នុងវគ្គចាញ់ធ្លាក់ដោយនឹងមានពាក់ស្រោមមុខការពារទៀតផងគ្រូបង្វឹកជម្រើសជាតិបារាំងលោក Denis Yarachev បានថ្លែងនៅក្នុងសន្និសីទកាសែតក្រោយចប់ការប្រកួតដែលក្រុមបារាំងយកឈ្នះក្រុមអូទ្រីស1-0ថាកីឡាករពេលលេខ10កីឡាករលេខ10របស់ពួកយើងមិនស្រួលទេច្រមុះរបស់គាត់របួសជាទម្ងន់អេមបាប៉េបានបង្ខំចិត្តចាក់ចេញពីទីលានបន្ទាប់ពីរងរបួសច្រមុះនៅពេលដែលបានប៉ះស្មាកីឡាករអូទ្រីស Kevin De Souza ត្បិតក្រុមជម្រើសជាតិបារាំងបាននាំមកគូប្រជែង1-0ផងដែរដោយជំនួសមកវិញដោយកីឡាករមិនរួមក្រុមកីឡាករខ្សែប្រយុទ្ធ Oliver Giroud នៅនាទីទី90